ស្រឡាញ់បងចោះណាស្រីអ្នកជ្រៀងល្បីមានតែរូបបងជ្រៀងជ្រៀងលោកសៀងសំណងគេសរសើរបងថាពីរោះណាងជ្រៀងជ្រៀងលោកសៀងសំណងគេសរសើរបងថាពីរោះណាងបងជ្រៀងភាសាហ្វ្រង់ស៊ីបើអង់គ្លេសឈិនមនរមសំខាន់សុគន្ធាក៏តាមត្រណងបងមិនព្រមសោះបងស្រឡាញ់តែអូនមួយសុគន្ធាក៏តាមត្រណងបងមិនព្រមសោះបងស្រឡាញ់តែអូនមួយអឺតែមកជ្រៀងទៅហុលហុលបាទបងងារបងស្រឡាញ់អូនណែស្រឡាញ់តើបាទស្រឡាញ់អូនច្រៀងបាត់ចាប៉ីអូនស្ដាប់មកបាត់បានណែអោបានចាំអូច្រៀងឲ្យស្ដាប់ណែអូនណាហើយព្រួយទេពស្ដាប់ផងឌឺហេយេងអើយអាយើអលុយកនបាអូនចង់ស្ដាប់ចម្រៀងយ៉ាបៃតាខ្មៅនឹងលៃសាមើមកណាអៀងអើយអស់លោកលោកស្រីណានាងណកញ្ញាលោកយាយលោកតាជាទីស្ដាប់អើយអៀងអើយលោកអោពាក់វ៉ែនតាយាទីស្ដាប់អើយអើយអូខ្ញុំសូមលើកហាត់ឡើងវត្តទីណាមោតនីមរៀមដល់ដល់ពេលអើយបើមានពាក្យខុសចន្លោះមិនគ្រប់មរៀមអកញីខ្ញុំច្រៀងតាមមកតតាមគ្រូលោកមីងលោកពូគង់យល់បាលីទើបខ្ញុំសុំទោសឲ្យទុកជាមុនបាត់សួយបាត់សុនលើពីអវ័យអៀងណាក្រែងមានប៉ះពាល់ដល់សិទ្ធិសេរីសោកញាតអភ័យតាខ្មៅផងអីយ៉ាងអើយសោកញាតអភ័យតាខ្មៅផងអើយអើយអូគោរពសុំទោសប៉ុណ្ណឹងតែចាស់សន្តានញាតហើយទាំងស្រីឯងប្រុសប្រុសណាវេលីឯងខ្ញុំវាខ្លីសូមយករឿងជាឯមកសដីមកស្រីស្រាប់មកយបាយបងងាកទ្រូងមកណាស់ឪផងអឺជាប់លោតឯមានជាមួយនោះធំចម្លែកក្បាលទុលមេជើងវត្តទុលដៃឈ្មោះវា
ៅបរុលឡៃចាអីពិតណាស់ជាយៈមានឈ្មោះល្បីនាយីមិនមាត់ដូចផោតាចាអីគ្រាន់រន់យ៉ាងមកប៉ុនសាថ្ងៃរត់ចិត្តឡើងអូណាល់ចាក់កៅស៊ូលម៉កម៉ូតូបាប្រយប្រយអណិតណតែតាទីរត់ម៉ូតូស្មានតែវងមូលបសាដើមកយអូម៉ូតូឆ្វាលជាងម៉ាងៃធំនោធំអើយអស់ចាគាត់ណាពុកចង្ការសត្វតែខ្យារំរៃយេអីប៉ានយីពីសឹកសង្គ្រាមច្បាំងមិនចាញ់អ្នកណាម៉ាងៃចំណែកកាយអាវុធគឺមានកំព្រៃអត់ខ្វះទេតបតកយៈប្រៃមានតាំងពីពេលការងអាវ័នទីណៃកត្រវាំងអងកាត់ត្រវាំងលើចំណែកពីលើសតតកត្រមរុយនោះនោះឃើញអត់ឃើញអត់អាចារ្យស្រាំងវាហោះបត្រីចាយលុយសង្កាត់ដុល្លារយើទៅបាត់ហើយអាសអឲ្យឆ្នាំមកកែវលេបឆ្នាំមកកែវសិនជន់កាកងទើជាង120ឬថាសម្បោស្រីស្រីអញសាកលោកលីឆ្ងាញ់យ៉ាងណាអើអើព្រិចប្រូលមួយម៉ាត់អូយេងាយហេតុតែដាច់ពោះយូរខែថ្ងៃអាយៈគិតខំអីតើពីឆៃវាអត់មានស្ដីអីសួរអ្នកណាអេប្រោះអីអត់បើកវត្តយុស្ដាប់សុខាភិបាលប្រាប់អេតខ្លាំងយ៉ាងណាដល់ជោះលោហិតចាញ់រ៉េសូតាសណ្ដានអាយយតាអាសរាកាត្រោកអេតេពុទ្ធោយៈហៃយ៉ាសណ្ដានអាយយោមៀតណេអាយកខំហោះរកលោកគ្រូពេទ្យកលម៉ែតផាម៉ាស៊ីឬឲ្យប្រឹក្សាអេឆ្នាំជាបាលអេតអត់មានទេបាធរនីដាំឲ្យតាវ៉ារំលងមិនបានមួយវោសាអាសូអាសរាវត្តពូលង្ការហៅទៅធ្វើតេ
ខៃយើងអើយលោកតាវត្តតោហៅដល់ធើតេហៃពុទ្ធោយាតើអើយស្ទៀងបាទសូមព្រះជួយដល់ម្ចាស់ស្រណោះពោ